តោះជម្រាបសួរពុកអាមបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់តម្រុយវៀតណាមសម្រាប់ថ្ងៃទី4ខែ8ឆ្នាំ2026តើមុនជាដល់តម្រុយខែថ្មីយើងមកផ្ទាល់តម្រុយកាលពីម្សិលមិញមកថ្ងៃទី3កាលពីម្សិលមិញពុកអាមបងប្អូនអរគ្នាបាទពុកអាមបងប្អូនដែលយកក្របខាង admin យកទៅលេបាទគឺយើងបានចូលបាទគឺយើងចូលអត់ទេអីចូលធំដុំនេះបាទយើងចូលអូកៅបាទអត់ចូលអូសេរ៉ូនៅប៉ុស្តិ៍ A បាទឲ្យត្រេងសេរ៉ូវ៉ាន់តាមកសេរ៉ូ8បងប្អូនអញ្ចឹងចូលទៅខ្ទង់53លេខជាមួយគ្រាប់បាទបើវាមក345បឺរបស់យើងហើយបាទទៅមក545ស្ដាយមែនតើបាទជាមួយគ្រាប់បាទតោះយើងចូលបានអូខ្ទង់0បាទម៉ោង4បាទឲ្យ0វ៉ាន់តាមក08ហើយខ្ទង់6អីអត់មានទេបាទ8ក៏អត់9ក៏អត់ដែរបាទតោះហេងហេងទាំងអស់គ្នាបាទតោះពេលយប់យើងទៅមើលទាំងអស់គ្នាបាទពេលយប់អូសរ៉ូយើងចូលទៀតបាទយើងចូលនៅប៉ុស្តិ៍ A ដូចគ្នាឲ្យត្រូវបន្តាមក04អា3លេខក៏មានចូលដែរបងប្អូនទាំងនេះថ្ងៃនេះយើងចូលទៅអូសខ្ទង់សរ៉ូទេបាទចូលតែថ្ងៃទាំងយប់ហេងហេងបាទតែយើងទៅមើលតម្រុយថ្ងៃទី4ខែ8ឆ្នាំ2026ទាំងអស់គ្នាបាទហើយពុកម៉ែបងប្អូនដែលបានឃើញវីដេអូនេះហើយជួយ like subscribe បើកសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងណាពុកម៉ែបងប្អូនទាំងគ្នាហឺបងប្អូនហត់ហត់ថតហត់ហើយអត់មានពុកម៉ែបងប្អូនមើលចាំបាក់ទឹកចិត្តដល់បាទតោះសម្រាប់អូខ្ទង់នេះអត់មានអូ0ក៏ដូចជាអូ9បាទអាចលេខបានខ្ទង់0ខ្ទង់9ហើយសម្រាប់ក្របបុកបាទយើងមាន09 78 99តើជូនពរហេងហេងហើយក្របធំយើងមាន7កៅគុត456គុណតើជូនពរពុកអែមបងអូនហេងហេងទាំងអស់គ្នាអរគុណច្រើនបាទជ្រាបលាហេងហេងបាយបាយ។